ស្តីអ្នកគ្នាបាទស្វាគមន៍អ្នកគ្នាចូលមកកាន់វីដេអូថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំមកធ្វើការបង្ហាញបងប្អូនពីការរកលុយជាមួយកម្មវិធីមួយបាទដែលឈ្មោះថា Lovely Planet នេះបាទគឺជាកម្មវិធីបរទេសយើងគ្រាន់តែលេងហ្គេមទៅយើងអាចសំកាក់ប្ដូរជាលុយបាន OK អញ្ចឹងសម្រាប់ការ download ជាមួយកម្មវិធីហ្នឹងបងប្អូនអាច download តាមរយៈ link នៅក្នុងវីដេអូរបស់ខ្ញុំបានបាទ OK ណានេះអញ្ចឹងសម្រាប់ការ download បងប្អូនដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងបងប្អូនគ្រាន់តែធ្វើការចុចលើពាក្យថាច្រើនទៀតឬក៏ more នេះមកបងប្អូនចុចមកវានឹងឃើញកន្លែងនេះបាទកន្លែង description នេះខ្ញុំបានដាក់ link download កម្មវិធីហ្នឹងបងប្អូនគ្រាន់តែធ្វើការចុចលើ link ពណ៌ខៀវហ្នឹងមកបាទហើយបងប្អូនធ្វើការដំឡើងមកបាទបន្ទាប់ពីធ្វើការដំឡើងហើយបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងបងប្អូនចុចបើកវាមកបាទ OK ឥឡូវយើងធ្វើការបើកនៅកម្មវិធីហ្នឹង OK បន្ទាប់មកចូលមកដល់ទម្រង់បែបនេះគឺយើងចុចបើកកន្លែង text វាមកបាទហើយអ្នកគ្នាចុច login ខាងក្រោមនេះបាទ OK បន្ទាប់មកយើងរងចាំបន្តិចសិនបាទបាទបន្ទាប់មកយើងធ្វើការ login ជាមួយ account Gmail មកវានឹងចេញទម្រង់ទៅកាន់កម្មវិធីហ្នឹងហើយបាទ OK អញ្ចឹងនៅពេលដែលគ្នាចុះឈ្មោះដំបូងគឺយើងអត់ទាន់មានកាក់ក៏ដូចជារូបផ្លែឈើនេះទេអញ្ចឹងយើងត្រូវធ្វើការចុចនេះបាទកន្លែងនេះបាទកន្លែងលើរូបផ្លែឈើហ្នឹងមកចុចមើលមកបាទវា claim វាមកបាទអញ្ចឹងគឺយើងត្រូវតែធ្វើការចុចដាក់ទឹកហើយនឹងដាក់កន្លែងជីកន្លែងនេះគឺយើងគឺធ្វើការមើលពាណិជ្ជកម្មគេបាទ OK អញ្ចឹងសម្រាប់ការដកលុយអ្នកគ្នាចុចកន្លែងនេះមកនេះកន្លែងនេះគឺកន្លែងនេះគឺយើងដកតាមរយៈ PayPal បាទចាប់ពី2ដុល្លារឡើងទៅបាទកន្លែងនេះដោយសារខ្ញុំបានធ្វើការដកឲ្យ2ដងហើយគឺវាចេញតម្រង់បែបនេះ OK កន្លែងនេះគឺយើងណែនាំសមាជិកបងប្អូនចុចកន្លែងនេះមកបាទអ្នកគ្នាចុច copy link ឬក៏ share ចូលទៅកាន់ social media អ្នកគ្នាអាចចុច link ហ្នឹងទៅបាទសម្រាប់កម្មវិធីនេះមានពិបាកទេបងប្អូនគ្រាន់តែធ្វើការចុច claim នៅលើរូបផ្លែឈើហ្នឹងទៅគឺយើងទទួលបានកាក់ហើយហើយអ្នកគ្នាដូរជាលុយបានបាទបាទអញ្ចឹងសម្រាប់កម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកគ្នាសម្រាប់ការទស្សនាបាទ។